vây bàn chỉ vọt con thì cả an là bọn dưới nó miền cả lẹ cho khang mà đấy cả lẹ cho pi pi mà dương mình miền tầm lọc cả an đại tranh chia xa thể nạ đôi mình làm thế để cái mà chúng luôn để truyền đưa đấy nhá จ้าหมดแล้วออกคนนั้นเลยบ้านอาชีพการดองมีเยอะปีจุ่มเงินเยอะนำไปทำงานนำไปตลอดบอดสกีมวยจุ่มเงินนำงานกระแสที่มาทายแต่ให้เราเลยยังไงดังมันจะเกี่ยวบรรณาลัยบอดเยอะเมียนอายุการประมาณนั้นจ้าสมอคุณนี่ยังเช่นนี้มีกิจกรรมบรรณาลัยเจียจ้าเข้มจังปรับคลาคลาปีประวัติสังขัยบอมบรรณาลัยเจียจ้าบรรณาลัยเจีย ก็สร้างเฮาเนี่ยขนมชามมาป้อนผมเลยไปบุญชามมากระมาดอไปปัจจุบันนั้นวิจิตรมีหลายยุคการจิตมรอยชนะมาประสนายุคบอกตรงเนื้อตามภาษาตามไอ้เว้ยจ้าจ้าจ้ามันเป็นยินใจบรรณาลัยอยู่ที่ให้ถ้าคนใต้มันต้องทาให้ตรงไว้บานเชียบอกปัจจุบันอีกการอ่านบอกยืนนุ่มเมียนการเละจบคลังมาเล่ห์มาเราไปอย่างนี้เราสุดเลยไอ้ยมยุคเคยทา การเคลื่อนโจ๊กปีปลุกมาเยอะมันมีตุ่มล็อกการอ่านดังเช่นที่ทราบเห็นแหละดูบรรดาประเทศได้กี่มาจำนวนแต่เชิญเดือนนั้นนะแต่ประเทศยังก็ยังกระเทือนทางก็มีการอ่านได้แต่น้องการอ่านมันจะเละขนาดบางจุดห้องบางตุ่ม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 ต
ានយើងធ្វើច្រើនបាទច្រើនច្រើនដូចធ្វើជាវេទិកាសាធារណៈដូចធ្វើជាការតាំងពិព័រណ៍ផ្សេងផ្សេងទៅតាមនឹងដើម្បីបំផុសនៅវិស័យការអាននៅប្រទេសកម្ពុជាយើងតែមានគឺការប្រែប្រួលនិស័យកូនខ្មែរយើងនៅក្នុងការអាននេះសម័យបច្ចេកវិទ្យាបច្ចុប្បន្ននេះបាទដោយសារគ្រប់គ្នាគេមានទូរស័ព្ទដៃគេមានអីហ្នឹងតើការនិយមអានសៀវភៅមានការប្រែប្រួលយ៉ាងណាក្នុងរយៈពេលចុងក្រោយនេះខ្ញុំគិតថាមានការប្រែប្រួលច្រើនបាទពីព្រោះទៅតាមរយៈដែលយើងធ្វើហ្នឹងគឺយើងសហការជាមួយនិស្សិតគឺយើងគិតថាកុសខ្មែរដែលចាប់អារម្មណ៍សូម្បីតែក្រុមគ្រូសាស្ត្រក៏មានការចាប់អារម្មណ៍ដែរនៅក្នុងវិស័យការអានទៅតាមរយៈដែលធ្វើការតាំងពិព័រណ៍ទូរលេខដែលមណាល័យជាតិចូលជាសមាជិក ISBN នៅក្នុងឆ្នាំ2005រហូតដល់បច្ចុប្បន្ននេះយើងឃើញថាវាមានការកើនឡើងជាលំដាប់ការបោះពុំផ្សាយអញ្ចឹងការបោះពុំផ្សាយអ្នកបោះពុំអ្នករៀបរៀងអ្នកបោះពុំសភើកើនទៅដល់ដែលអ្នកមកយកលេខ ISBN ហ្នឹងជាង700នេះឯងតួនាទីរបស់បណ្ណាល័យជាពិសេសបណ្ណាល័យជាតិយើងបច្ចុប្បន្នដើរតួនាទីយ៉ាងដូចម្ដេចខ្លះបាទចា៎នៅក្នុងបណ្ណាល័យជាតិខ្ញុំសូមជម្រាបបន្តឲ្យយល់ពីនេះបណ្ណាល័យជាតិស្ថិតនៅក្រោមនាយកដ្ឋានសភើកាអានជាបណ្ណាជាតិជាអ្នកយុគឋានរងមួយនៅយុគឋានសភាកាអានបាទដល់មានខ្ញុំទទួលបន្ទុកនៅក្នុងទីនេះហើយមណ្ឌលយុគឋានសភាកាអាននិងមណ្ឌលឡាយជាតិស្ថិតនៅក្រោមក្រសួងវប្បធម៌និងវិចិត្រសិល្បៈបាទហើយអ្វីបានមិននៅក្រោមក្រសួងអប់រំចាប៉ុន្តែពួកអីយើងគិតថាប្រទេសដែលស្ទើរតែប្រទេសនៅក្នុងពិភពលោកមណ្ឌលឡាយជាតិស្ថិតនៅក្រោមក្រសួងវប្បធម៌ទាំងអស់ពួកជាឯកជាមណ្ឌលឡាយមួយមណ្ឌលឡាយជាតិដែលរក្សានៅសម្បត្តិបេតិកភណ្ឌជាតិយើងនៅក្នុងទីនេះយើងមានសិភើចាស់ចាស់យើងមានសត្រាយើងមានក្រាំងយើងមានអីយ៉ាងអញ្ចឹងវាស្ថិតនៅក្នុងវាត្រូវតែស្ថិតនៅក្នុងក្រោមការគ្រប់គ្រងរបស់ក្រសួងវប្បធម៌នេះជាឯកសារមួយដែលអ្នកបោះពុំយើងបោះពុំនៅពេលបច្ចុប្បន្ននេះអញ្ចឹងមណ្ឌលឡាយជាតិយើងខ្ញុំដូចខ្ញុំបានជម្រាបខាងដើមអញ្ចឹងមណ្ឌលឡាយជាតិយើងបានចូលជាសមាជិក ISBN ហើយយើងបានផ្ដល់លេខ ISBN ទៅដល់អ្នកបោះពុំផ្សាយគឺជាបាកូដប្រចាំសភៅចាអញ្ចឹងអ្នកបោះពុំទាំងអស់មុននឹងបោះពុំសភៅត្រូវតែមកយកលេខ ISBN នៅក្នុងមណ្ឌលឡាយជាតិអូខេមណ្ឌលឡាយជាតិយើងចូលនៅក្នុងឆ្នាំ2005ជាសមាជិក ISBN ពិភពលោកហើយទីតាំងនេះ ISBN បានផ្ដល់លេខមកឲ្យមណ្ឌលឡាយជាតិយើងទទួលមានប្រយោជន៍យ៉ាងណាមិនដឹងបាទអូលេខសភៅនេះវាមានប្រសាទប្រយោជន៍ចំពោះអ្នកសំខាន់ចំពោះអ្នកបោះពុំសភា publisher បាទសារៈប្រយោជន៍មួយទៀតក៏វាមានសារៈប្រយោជន៍មួយទៅចំពោះមណ្ឌលឡាយជាតិមួយដែរគឺយើងគ្រប់គ្រងការបោះពុំផ្សាយនេះគឺយើងក្តាប់បានតាមមួយឆ្នាំបោះពុំមានអ្នកបោះពុំប្រមាណបោះពុំសភាអីខ្លះតែមុននឹងបោះពុំអ្នកត្រូវតែអ្នកបោះពុំទាំងអស់ត្រូវតែនិយាយលេខនៅក្នុងមណ្ឌលឡាយជាតិចា៎ខ្ញុំគាត់មិនយល់លេខឲ្យបោះពុំអានឹងគាត់នឹងវាអត់ខុសច្បាប់ទេមណ្ឌលឡាយជាតិយើងជាលេខ ISBN នេះមិនមែនជាច្បាប់ទេចា៎គឺជាលេខ1ដែលសម្គាល់ទៅលើសភៅ1បាទ
អញ្ចឹងការបោះពំសាយទាំងអ្នកបោះពំសាយទាំងអស់កាលណាគាត់មិនមកយកលេខគឺគាត់បាត់ផលប្រយោជន៍របស់គាត់វិញណាពួកអីយើងធ្វើលេខនេះគឺយើងបានផ្សព្វផ្សាយគាត់យើងឥឡូវយើងកំពុងរៀបចំជា database មួយគឺរៀបចំជាគេហៅថាការបោះពំថ្មីថ្មីក្នុងប្រទេសកម្ពុជាយើងធ្វើជា directory មួយសម្រាប់អ្នកបោះពំអាលេខអស់នេះដែលយើងធ្វើជា directory មួយគឺយើងបានផ្សព្វផ្សាយទូទាំងពិភពលោកគឺគេអាចកម្មង់គេអាចទិញសុភើទៅតាមរយៈ directory របស់ណាឡៃយុទ្ធដែលយើងធ្វើវាប្រយោជន៍មួយចំពោះអ្នកបោះពំផ្សាយលោកស្រីចេះនៅក្រៅប្រទេសខ្ញុំបានចូលមកណាឡៃនៅស្រុកគេគឺថាដោយសារតែសម័យបច្ចេកវិទ្យាគេប្រើបច្ចេកវិទ្យាទំនើបដើម្បីក្នុងការ search ស្រាវជ្រាវប្រភេទសុភើជាពិសេសអ្នកស្រាវជ្រាវឧទាហរណ៍ថាខ្ញុំចង់បានសុភើពាក់ព័ន្ធនឹងខ្មែរក្រហមគឺថាយើងវាយលេខកូដនឹងទៅគឺថាបណ្ណារៈដែលនៅទីនេះគាត់ដឹងមកចាគឺថាសុភើនឹងរត់នៅជួរទីប្រមាណចាគឺនិយាយរួមមិននិយាយអំពីការរៀបចំចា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 យើងអាចធ្វើដល់កម្រិតនឹងឬមួយក៏យើងតែដើររកអត់ទេឬក៏យ៉ាងមិនទេនៅក្នុងបណ្ណាល័យយើងនេះយើងមានកម្មវិធីមួយដែលឧបត្ថម្ភដោយស្ថានទូតបារាំងគេហៅកម្មវិធីដែលគ្រប់គ្រង database នៅក្នុងបណ្ណាល័យគេហៅកម្មវិធី PMB ប៉ុន្តែយើងមានកម្មវិធីច្រើនតទៅទៀតដែលសារដែលមណាល័យជាតិយើងវាមានកម្មវិធីមណាល័យ New Yandi មានកោហាមានអីច្រើនទៀតកម្មវិធីគេដែលគេធ្វើហ្នឹងតែដោយសារកម្មវិធី PMB នេះជាកម្មវិធីមួយដបងឡើងតែក្នុងឆ្នាំ2009គឺជាកម្មវិធីដែលមានភាសាខ្មែរមាន3ភាសាអញ្ចឹងបានយើងជ្រើសរើសយកកម្មវិធីហ្នឹងមកព្រោះអីមណាល័យជាតិយើងត្រូវការសុភ័ក្រជាភាសាខ្មែរច្រើនដើម្បីយកមកតម្កល់ទុកក្នុងមណាល័យជាតិអូខេតើដល់ឡាយចំពោះអ្នកនិពន្ធខ្មែរវិញលោកស្រីថាតើកម្រិតរបស់អ្នកនិពន្ធខ្មែរយើងដែលសរសេរសុភើយកមកតម្កល់នៅក្នុងមណ្ឌលជាតិយើងនោះតើកម្រិតការនិពន្ធរបស់គាត់នោះចូលនៅក្នុងស្តង់ដារហើយនៅដែលអ្នកអានយើង feedback ត្រឡប់មកវិញថាគាត់ថានៅក្នុងកម្រិតណាមួយដែរវាមានអ្នកនិពន្ធដែលសរសេរទៅក៏ល្អក៏មានអ្នកនិពន្ធសរសេរទៅក៏នៅមានការខ្វះខាតដែរប៉ុន្តែយើងទៅតាមរយៈរៀងការតែងនិពន្ធយើងតែងតែមានថាយើងមានធ្វើអា survey មួយបាទទៅដល់ជាជនទាំងអស់ហ្នឹងណាឲ្យមានការចាប់អារម្មណ៍អញ្ចឹងគេអាចមាន feedback ទាំងមួយទៅដល់អ្នកបោះពំផ្សាយដែរប៉ុន្តែខ្ញុំគិតថាយើងក៏នៅមានកម្រិតដែរវាអត់ទាន់ទៅជាអស្ចារ្យនៅឡើយទេតែតាំងតែវានៅចាស់ប៉ុន្តែក៏មានអ្នកដែលសរសេរទៅវាល្អដែរបើប្រៀបធៀបនៅក្នុងទស្សវត្ស60 70លើមានអ្នកនិពន្ធល្បីៗច្រើនគួរសមមានចាចាចាប៉ុន្តែបើប្រៀបធៀបមកឥឡូវតើមានកម្រិតអ្នកនិពន្ធបច្ចុប្បន្ននេះប្រហែលនឹងអ្នកនិពន្ធចំនួននោះទេឬមួយក៏ស្ថិតនៅក្នុងកម្រិតណាមួយដែរខ្ញុំពិបាកវាយតម្លៃដែរនៅក្នុងនេះប៉ុន្តែខ្ញុំគិតថាអ្នកនិពន្ធឥឡូវយើងគិតថាអ្នកដែលបោះពំផ្សាយវាជាង700 publisher ក្នុងប្រទេសកម្ពុជាយើងអ្នកបោះពំផ្សាយអញ្ចឹងវាក៏មានអ្នកបោះពំផ្សាយល្អដែរមានន័យថាអ្នកបោះពំផ្សាយជា individual ជាអ្នកឯកជនម្នាក់ដែរចាមានជាក្រុមហ៊ុនបោះពំទេមានក្រុមហ៊ុនមានតាមស្ថាប័នមានតាមអង្គការចាក៏វាមានដែរអញ្ចឹងក៏យើងគិតថាវាមានលក្ខណៈមួយអាចយើងអាចទទួលយកបានអនាគតទៅដល់លោកស្រីចង់រៀបចំបណ្ណាល័យយើងទៅជាយ៉ាងម៉េចជាអេឡិចត្រូនិកអាចអានបានទេបើសិនជាគាត់ចង់អានវាផ្ទះមកតើយើងអាចមើលលេខកូដអីតាម website online អីដែលអាចយើងនឹងនៅក្នុងសិក្ខាសាលាហ្នឹងយើងចង់ធ្វើជួបអ្នកបោះពំផ្សាយទាំងអស់ដើម្បីយើងចង់រៀបរៀងថាទៅអនាគតបាទឥឡូវបច្ចុប្បន្ននេះមណ្ឌលយាទយើងកំពុងតែមានសាកវាមាន website ម្ដងពីរដងហើយតែបើយើងវា website ហ្នឹងវាអត់សូវល្អតែតែមាន hacker ចូលមកអញ្ចឹងទៅយើងក៏បិទតែផ្សាយឥឡូវយើងចាប់ផ្ដើមធ្វើ website ថ្មីយើងនឹងដាក់សាករវងនៅពេលហ្នឹងអញ្ចឹងអនាគតទៅយើងមានអាក្នុង website វាមាន database ច្រើនមានយ៉ាងចឹងមាន database ច្រើនមានសម្រាប់កាត់ប្លុកសភៅដែលសភៅបោះពំថ្មីថ្មីហើយយើងនឹងរៀបចំ database មួយទៀតសម្រាប់ការបោះពំផ្សាយថ្មីថ្មីនៅក្នុងប្រទេសកម្ពុជាអញ្ចឹងអ្នកបោះពំផ្សាយទាំងអស់អាចមកយកលេខមិនបាច់មកយកលេខផ្ទាល់តាមរយៈមណាល័យទេសុំតែតាមអ៊ីនធឺណិតតាម website របស់មណាល័យជាបាន